បាទនេះប្រហែលជាបងប្អូនប្រហែលធ្លាប់ឮហើយសូមជូននឹងរំលឹកបទនេះសម្រាប់នៅក្នុងពេលទទួលទានអាហារហើយយប់បន្តិចចាំយើងរៀងថ្ងៃចាំថ្ងៃចូលរុនសិនចាំយើងរីករាយជាមួយគ្នានឹងបទជាចង្វាក់រាំបន្តបន្ត sắp một miền ca vây tôi sắp một sợi ôi bông chụp chặt lên nó nhớ nhưng tôi tu chả chấp đây tu tiếng chất tre ôn thơ ơi bông vật vô ควยโจโปรจำจรไหนสัญญาจำเตเมเมบ่ปลิกหรือไว้จำบ้านเตทลายเปลี่ยนทามันหมดสาดองได้สักใดสนายหา ដល់រោទ័យពេលនេះហេតុអ្វីបានថ្លៃបំភ្លេចសំដីស្អប់បងទៅវិញសំលេងទូរស័ព្ទគេបានប្រាប់សុំស្រឡាញ់អូគេស្មោះលូសូអើយអូនរត់ដល់សុំសាស្រីលោកគុំនិត បាក់បេះដងឲ្យគេលួងបានបងចិត្តបងប្រាណឲ្យបងឈឺចុកសារីរេតាអ្នកណាទៅឲ្យស្រីទុនចិត្តដល់ម្លឹងមនុស្សប្រុសម្នាក់ សំខាន់ក្នុងបេះដូងស្រីបានជាបានជាអើយបងជាក្នុងដួងអារតីជប់សិនដាក់ទូរស័ព្ទដៃអើយបងនេះនៅពាក្យថាលី សុភាពនេះរីដែលខ្ញុំប្រទះអូនស្អាតខ្លាំងណាស់ប្រៀបបាននឹងទេពធីតារឹកពីសមរម្យមានផែមានឫរសា
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.